ួនទៀបរស័ព្ទចិត្តជុំអូនហៀរដៃដូចសង្ហាមស្រីពេលគេលំហារលឹមបាយក្រោយស្របមុនស្នាលំលងលូចលឹងទេដូចអូនមកទេឲ្យកាយអរ៉ាស្លាប់ចោលបងទៅរហូតដល់ណាំទៅសងរលោកខ្មៅនៅនឹងនេត្រាទៅលោកខំពោះរលាស់ពុនទៀនព្រលឹងប្រឡំចិន្តាខាបយកខំខាបងហើយណាត្រីរាប់ធនបនសាំងទាំងឡាយលែងឃ្លានហើយបាយពួកគ្រូឲ្យឃ្លីទើបសមទាំងដីចង់រត់បង្ហូតឲ្យផុតផែនដីជ្រៀតជ្រែកពីពុកដល់ដីស្វែងរកអីសិនមកជុំជីវ៉ារត់ឲ្យស្លាប់សម្រាប់ជាតិថ្មីប្រកប្រលឹងស្រីទៀតអូននៅដៃបងកាបងកាមករួមវិញមែនរួមមូលផងគ្នាស្លាប់ទៀតក៏ជាអង្គារួមឈាមស្នេហាប្រុកលក្ខនិស័យជាថ្មីប្រពន្ធប្រលឹងស្រីទៀតអូននៅដៃបងកាបងកាមករួមមិញមែនរួមអូនផងទៀតស្លាប់ទៀតក៏ពីអូនទៀតរួមឈាមស្នេហាគ្រប់លក្ខណ៍ស្អី